ប៉ុន្តែខ្មែរយើងចាញ់បោកថាអត់ទាន់មានប្រឡងធ្វើកឋិនបានទេ រិស័យដាក់ចេះមួយចេះពីរអញ្ចឹងទៅ។ លោកយាយវិសាខាគាត់ចេះធ្វើកឋិនតាំងតែពីគាត់នៅអាយុ7ឆ្នាំ ហើយគាត់ធ្វើទល់នឹងគាត់អាយុ120 ហើយចាំមើលអាត្មាពណ៌នាពីសម្បត្តិរបស់លោកយាយវិសាខាឲ្យស្ដាប់។ កាលនៅកមុំ ព្រាមជាអ្នកដែលមិគារសទ្ធិដែលជាឪក្មេកជួលឲ្យទៅដើររកកូនប្រសានោះ ទៅជួបនឹងលោកយាយវិសាខាដែលមាននៅលំអ5យ៉ាង ដែលគេហៅថាបញ្ចពិតកល្យាណីនោះ។ ស្ត្រីបែបណាទៅដែលគេហៅថាបញ្ចពិត? ស្គាល់ទេ? ស្គាល់ស្ត្រីដែលគេហៅថាបញ្ចពិតទេ? ចុះបើស្រីនេះក៏មិនស្គាល់ស្រីនេះឯង។ ស្រីដែលជាបញ្ញពិតកល្យាណីនោះ ស្រីដែលមានអង្គ5 បញ្ចៈនោះ5មកអង្គ5ប្រកបឡើង ហៅថាស្រីបញ្ញពិតកល្យាណី។ ទី1 លំអសក់មួយជាតិ សក់នឹងមិនចេះស្កូវទេ តែមិនមែនលាបថ្នាំទេណា គឺតែមួយជាតិនឹងសក់នឹងមិនចេះស្កូវទេ ហើយសក់នោះខាងចុងងបាសហាក់បីដូចជាកតុយកងោក តែងចុងមួយទៀតលំអ ឆ្នាំខ្ញុំគឺខុសគ្នាទាំងអស់ ដើមឈើខុសគ្នា ប្រើខុសគ្នាទាំងអស់ អត់មានចេះវល់អាកញ្ចប់អីនេះទៅនោះទៅអត់ទេ។ មកកញ្ចប់គឺឬដងបាត គឺកាពះពវៀនផ្សេងផ្សេងគ្នាទាំងអស់។ ឬដងច្រមុះ ថ្ងៃនេះខ្ញុំសូមបញ្ជាក់ ឬដងច្រមុះគឺអាសាផ្ដាសាយសវាងភ្នែក និងអាសាកដាស់ និងប៉ះចង្ហាប៉ះម៉ាស៊ីនត្រជាក់អីហ្នឹងពិបាកណាស់ បាក់ហ្មង គឺថប់ដង្ហើម អាសាកដាស់ជួនណាធ្វើឲ្យយើងទុកមិននេះក៏វាលមាស់ច្រមុះ លមាស់ភ្នែក វាប៉ះពាល់ត្រចៀកនេះទៀត វាធ្វើយើងហឹងត្រចៀកម្ដងមកកាលដែរ ដល់កើតយូរមេត្រជាក់អញ្ចឹងមិនបាច់ទេ ពិបាកណាស់។ ស្បែកនោះគឺថាមិនមានប្រជ្រុយទេ កុំនិយាយដល់តែអាចរុយដល់តែស្នាមអីនោះ មិនមានប្រជ្រុយទេ គឺរលោងហាក់បីដូចជាគេផែននៃមាសអញ្ចឹង ហើយមួយជីវិតនឹងអត់ចេះជ្រីជ្រួញអីទេ មានវ័យហាក់បីដូចជានារីដែល16ឆ្នាំរហូតមួយជីវិតនឹង។ កាលដែលយើងនៅ6 16ឆ្នាំ សាច់វាតឹងវាណែនល្អយ៉ាងម៉េច គឺថាមួយជីវិតហ្នឹងនៅតែឆ្វង់អញ្ចឹងណា និយាយឲ្យស្រួលស្ដាប់ហ្នឹង អត់ចាស់ទ្រុឌទ្រោម អត់ជីជួញអីទៅណាទេ។ ទី3នោះគឺថាបបោមាត់មានពណ៌ក្រហមហាក់បីដូចជាផ្លែបាសទុំ មិនមែនលាបក្រែមទេណា ក៏មិនមែនទៅអីសពថ្ងៃគេទៅអីធ្វើអីអាគេទៅសាក់គេទៅអីឲ្យក្រហមណា មិនចង់ទេ។ បញ្ញពិតគឺថាពីកំណើតមក គឺថាបបោមាត់ទាំងលើទាំងក្រោមហ្នឹងគឺថាក្រហមហាក់បីដូចជាផ្លែបាសទុំណា បបោមាត់ហ្នឹងផ្លែបាសទុំណា ចាំតែរកមើលផ្លែបាសទុំរបៀបម៉េច បញ្ញពិតកល្យាណីបបោមាត់ក្រហមយ៉ាង។ ទី4 គឺលំអដោយវ័យហ្នឹងឯង គឺវ័យមិនចេះចាស់ មិនចេះកោ មិនចេះជរាទេ ពីក្មេងលះលហួនដើរទៅខ្នងត្រង់របៀបម៉េច គឺថានៅតែអញ្ចឹង។ យើងតែ60 70ទាញហើយ បញ្ចង់កោងក៏កោងដែរ ប៉ុន្តែបញ្ញពិតកល្យាណីអត់ទេ អត់ទាញអត់កោងអត់អីទៅណាទេ គឺវ័យនៅតែស្អាត។ ទី5 គឺថាលំអដោយឆ្អឹង ឆ្អឹងនោះគេវះសាច់មើលមិនឃើញទេ ប៉ុន្តែគេមើលពេលដែលញញឹម គឺថ្មិញទាំង32ហ្នឹងសហាក់បីដូចជាកែវមនីអញ្ចឹង ពេលញញឹមទៅវាភ្លឺដាក់គេណា ផ្លេកផ្លេកទៅណា អានោះគ្រប់ទាំង5ហ្នឹងបានហៅថាបញ្ញពិតកល្យាណី។ ប៉ុន្តែយើងនៅរមឃើញទេ ហ្នឹងហើយ រមឃើញទេ ហ្នឹងហើយ។ ហើយលោកយាយវិសាខាគាត់បរិបូរដោយជាស្ត្រីប្រកបដោយបញ្ញពិតកល្យាណី ដល់ទៅពេលព្រាមដែលទៅរកជួបហើយនោះ ទៅសុំតដឹងពីតនិញយាយសទ្ធិដែលជា ថ្ងៃនេះខ្ញុំសូមបកស្រាយបញ្ហាជំងឺដងបាតកាពះពោះវៀន ព្រោះកើតដំបូងគឺមិនដឹងទេ គ្រាន់ថាទី1គឺឆ្អល់ពោះតឹងពោះអសាបសល់អញ្ចឹង បត់ជើងតិចតិច បត់ជើងមកអស់អញ្ចឹង ធ្វើយើងហូបបន្លែឆៅទៅវាទៅជារៀកមកភ្លាមភ្លាម អត់កិនទេ ហើយឆ្អល់ទៅថប់ដង្ហើមទៅ រួយកស្វាងភ្នែកសម្រាប់អត់គ្រប់គ្រាន់ រួយដៃរួយជើងចុកឆ្អឹងខ្នងក្បាល ក្បាលយើងអាសាឈឺទៅស្លុបស្លុបបើសិនបត់ជើងមិនអស់គឺឈាមរត់ស្រួលវារួយកស្វាំងភ្នែកបៃតារបស់ទៅជាឪពុករបស់លោកយាយវិសាខានោះសួរទៅព្រាមដែលមកតដឹងនោះថាសទ្ធិដែលមកចង់ធ្វើជាតឡងនឹងមានទ្រព្យសម្បត្តិប្រមាណព្រាមដែលមកតដឹងនោះប្រាប់ថានិគារសទ្ធិផុសយើងខ្ញុំលោកម្ចាស់ខ្ញុំមានទ្រព្យសម្បត្តិ40កោដឪពុកលោកយាយវិសាខាគិតក្នុងចិត្តទេប្រហែលកតិចឃ្លាំងយើងទេទ្រព្យសម្បត្តិប៉ុណ្ណឹងប៉ុន្តែបើកូនពេញចិត្តទៅហើយក៏លើកទៅឲ្យទៅថ្ងៃការលោកយាយវិសាខាព្រះរាជាមកពីនគរស្ដេចក្នុងនគរកោសលផងស្ដេចក្នុងនគររាជក្រឹសផងបាទស្ដេចក្នុងនគរសាវត្ថីមួយស្ដេចក្នុងនគររាជក្រឹសមួយហើយតែស្ដេចមកហើយអ្នកណាទៅជាមួយខ្លះគឺតែសេនាបតីឆ្វេងស្ដាំមេតបមុខក្រោយមន្ត្រីតូចធំក្រុមការស្នំម្នាក់ពីនគរហ្នឹងទៅសឹងទាំងអស់អ្នកមុខអ្នកមានមុខមានមាត់ទៅទាំងអស់ទៅសនិញជ័យសទ្ធិដែលជាពុករបស់លោកយាយវិសាខាហ្នឹងរៀបចំទទួលការហ្នឹងការកូនធ្វើម្ហូបអាហារហ្នឹងឲ្យមនុស្សពីនគរហ្នឹងបរិភោគមិនតែជប់លៀងមង្គលការហ្នឹងដំបូងដាំបែងអស់ដល់អស់អ្នកបង្ហើមកប្រាប់ថាលោកម្ចាស់ហើយអស់ដាំបាយទទួលភ្ញៀវហើយព្រោះភ្ញៀវមកវាស្រួលពេកអត់ទៅផ្ទះវិញការយើងតែមួយថ្ងៃពីរថ្ងៃគេទៅវិញហើយការលោកយាយវិសាខានៅ6ខែនោះបើសប្បាយពេកជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមបកស្រាយបញ្ហាពីជំងឺដងបាតកាពះពោះវៀនព្រោះការជំងឺពីរមុខនោះវាដើរទន្ទឹមគ្នាទីមួយគឺឆ្អល់ពោះតឹងពោះហូបបន្លែអីស្រស់ៗទៅមករៀបមកភ្លាមនឹងមកអត់កាន់នេះរបៀបដូចមកស្រស់ភ្លាមហ្មងធ្វើយើងឆ្អល់ពោះតឹងពោះថប់ដង្ហើមសម្រាមទៅលក់ហើយធ្វើយើងរួយដៃរួយជើងរួយកស្វាំភ្នែកថប់ដង្ហើមឈឺក្បាលងឹតមុខស្លុបភ្លេចភ្លាំងច្រើនស្បែកក្តៅក្បែកស្បែកស្អាតស្បែកស្ងួតតឹងពោះឆ្អល់ពោះថប់ដង្ហើម។